ទាំងអេរវ៉ាន់ចាន់ឌីបាទថ្ងៃណាមួយគឺឲ្យអេរវ៉ាន់ចាន់ឌីបប៉ះមួយសំសេហាចា៎បាទប៉ះមួយសំសេហាថ្ងៃណាមួយបាទចាំមើលសុខបងបើសិនតើអេរវ៉ាន់ចាន់ឌីបក៏ប្រប៉ះមួយសំសេហាដែរឬក៏បាទប្រប៉ះអរគុណអលានីសុំរកាជួយលោកប៉ាល់ដែរប្រងដោយជួយលើច្បាប់របស់វាយមិនអាចដូចទូទៅឲ្យចូលចាញ់ឬក៏សំឡងឡាតឡងស្មាត